អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃប្រហោះជំរុញឲ្យលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe ទាមទារជាសាធារណៈឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញស៊ើបអង្កេតពីភាពមិនប្រក្រតីនៃការបោះឆ្នោតនៅពេលលោកធ្វើទស្សនកិច្ចផ្លូវរដ្ឋនៅទីក្រុងភ្នំពេញរយៈពេល 2 ថ្ងៃចាប់ពីថ្ងៃទី 16 ដល់ថ្ងៃទី 17 ខែវិច្ឆិកាឆ្នាំ 2013នេះលោកយុនសាមៀនរាយការណ៍ នាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សជាមិនរៃស្វ៉ាច់ លោកប្រាតាដាំស៍មានប្រសាសន៍ថាប្រទេសជប៉ុនជាប្រទេសម្ចាស់ជំនួយដ៏ធំមួយនៅកម្ពុជាប៉ុន្តែប្រទេសនេះនៅមិនទាន់បង្ហាញចំហណាមួយជុំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងភាពមិនប្រក្រតីនៃការបោះឆ្នោតនៅឡើយលោកបន្តថានាយករដ្ឋមន្ត្រីជប៉ុន លោក Shinzo Abe មានឥទ្ធិពលនៅកម្ពុជាដោយសារតែជំនួយរបស់ជប៉ុនដូច្នេះហើយប្រទេសនេះត្រូវតែស្នើឲ្យមានការស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតនៅពេលលោកជួបជាលក្ខណៈទ្វេភាគីនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែន រដ្ឋាភិបាលជប៉ុនមិនបានស្នើឲ្យគណៈបកនយោបាយស្វែងរកដំណោះស្រាយនយោបាយនិងការផ្សះផ្សាជាតិទេជប៉ុនមិនបានជជែកឲ្យចំប្រធានបទឡើយ ដោយសារវិស័យការទូតបរទេសជប៉ុនតែងតែរក្សាភាពស្ងប់ស្ងាត់ប៉ុន្តែខ្ញុំគិតថាជប៉ុនបានផ្ដល់លុយនឹងការគាំទ្រឲ្យកម្ពុជាច្រើនដូច្នេះហើយជប៉ុនមានសិទ្ធិដើម្បីនិយាយសេចក្តីថ្លែងការណ៍អង្គការសិទ្ធិមនុស្ស Human Rights Watch ផ្សាយកាលពីថ្ងៃប្រហោះបន្តថាការបោះឆ្នោតកាលពីថ្ងៃទី28កក្កដាត្រូវបានបំផ្លាញដោយភាពមិនប្រក្រតីបណ្ដាលឲ្យការបោះឆ្នោតនេះមិនមានភាពយុត្តិធម៌និងសេរី អង្គការនេះបន្តថាលោកអាបេត្រូវតែគោរពសេចក្តីថ្លែងការណ៍របស់លោកកាលពីថ្ងៃទី26មករាដែលលោកសន្យាថាវិស័យការទូតជប៉ុនអាស្រ័យទៅនឹងមូលដ្ឋាននៃសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាមូលដ្ឋាននិងនីតិរដ្ឋសេចក្តីថ្លែងការណ៍បន្តថារដ្ឋាភិបាលជប៉ុនកន្លងមកតែងទំនាក់ទំនងនឹងរដ្ឋាភិបាលដែលរំលោភសិទ្ធិមនុស្សដោយមិនបានលើកឡើងពីបញ្ហាសិទ្ធិមនុស្សឡើយដូច្នេះលោកអាបេ មានឱកាសនៅកម្ពុជាដើម្បីបង្ហាញថាជប៉ុនពិតជាបានគោរពតាមសិទ្ធិរបស់ខ្លួនទាក់ទងទៅនឹងបញ្ហាសិទ្ធិមនុស្សអង្គការសិទ្ធិមនុស្ស Human Rights Watch ចង់ឃើញថាលោកអាបេជំរុញឲ្យមានការស៊ើបអង្កេតដោយឯករាជ្យដោយមានកិច្ចសហការជាជំនួយពីសហគមន៍បរទេសជួបជាមួយមេដឹកនាំនៃគណៈបក្សប្រជាជាតិទាមទារការកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមកាន់តែប្រសើរធានាថាជំនួយអភិវឌ្ឍនិងជំរុញឲ្យមានការធានាការពារសិទ្ធិមនុស្ស អង្គការនេះបន្តថាប្រសិនបើជប៉ុនបន្តធ្វើប្រងើយចំពោះការរំលោភសិទ្ធិមនុស្សនៅកម្ពុជាការរំលោភសិទ្ធិមនុស្សនឹងបន្តហើយពលរដ្ឋខ្មែររាប់លាននាក់នឹងបាត់បង់សិទ្ធិក្នុងការជ្រើសរើសមេដឹកនាំតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌តំណាងរាស្ត្រជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកឈៀងមុនមានប្រសាសន៍ថារដ្ឋាភិបាលមិនអាចស្ដាប់សេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch ដើម្បីស៊ើបអង្កេតលទ្ធផលបោះឆ្នោតឡើយលោកបន្តថាជប៉ុននឹងមិនស្ដាប់សំណើរបស់អង្គការសិទ្ធិមនុស្សឡើយ អាចបងចង់និយាយទៅជាមួយរដ្ឋបាលជាមួយជាគបាលខ្ញុំខ្ញុំជឿថាភាសាបាយុមរៃវត្តខ្ញុំមកវិនិច្ឆ័យហើយខ្ញុំមិនយល់ដែរទេព្រោះភាសាធម្មនុញ្ញមានស្ថាប័នប្រមាណសាធិនៅក្នុងឯកបយ៉ាងម៉េចឬថាបានបីហ្នឹងព្រោះឯងចង់គិតយ៉ាងម៉េចចំពោះស្ថាប័នប្រមាណសាធិព្រោះឯងខ្លងខ្លាំងថាបានប្រមាណសាធិហើយនៅយុវជនរៈខ្ពស់ជាងគណៈកម្មតើជាងណាល់អូជាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅ
ខ្ញុំយុនសំអៀនវត្តឈូអាស៊ីសេរីប្រវត្តិនីវ៉ាស៊ីនតោន